នគរបាលថៃបាលវៀតណាមក្រុមបន្តបោកអោយប្រជាពលរដ្ឋខ្លួនចូលលេងល្បែងស្របច្បាប់នៅកាស៊ីណូលើកក៉ត្រល់ឬកော့កុគក្រោយមើលឃើញពីចំណូកកាន់ឡើង ប្រទេសវៀតណាមមានទៅទៅមិនធ្លាប់មានច្បាប់ផ្លូវការអនុញ្ញាតឲ្យពលរដ្ឋខ្លួនលេងល្បែងស៊ីសងក្នុងកាស៊ីណូក្នុងប្រទេសនោះឡើយប៉ុន្តែក្រោយពីគម្ពងបើកសិល្បងឲ្យពលរដ្ឋខ្លួនអាចចូលលេងល្បែងនៅកាស៊ីណូលើកោះត្រល់ឬកោះពុកគុកបាន3ឆ្នាំកន្លងមកនេះវៀតណាមប្រមូលចំណូលបានរាប់លានដុល្លារ។ដូច្នេះឃើញពីប្រាក់ចំណូលកើនឡើងបែបនេះឥឡូវនេះក្រសួងក្រារិយវិទ្យុវៀតណាមបានបង្ហាញពីកូវបំងចង់បន្តអនុញ្ញាតឲ្យជនជាតិវៀតណាម អាចលេងល្បែងនៅកាស៊ីណូលើកោះត្រល់ឬកោះពូកុកនេះចំនួន2ឆ្នាំបន្តទៀតរហូតដល់ឆ្នាំ2024នេះទៅតាមការចុះផ្សាយរបស់សារព័ត៌មាន VN Express ក្រមការងារសារព័ត៌មាន Kem Bumis លម្អិតលើរឿងនេះដូចតទៅយោងតាមសំណាររបស់ក្រសួងហេរញ្ញវត្ថុវៀតណាមដែលបានបញ្ជូនទៅកាន់ការយល់លាយនយោបាយបានឲ្យដឹងថា គណៈកម្មាធិការសាឡាបងអនុញ្ញាតឲ្យពលរដ្ឋអាចចូលលេងល្បែងកាស៊ីណូនៅកោះត្រល់ឬកោះភូកុកដែលបានធ្វើឡើងរយៈពេលប្រេ3ឆ្នាំចាប់ពីឆ្នាំ2019ដល់ឆ្នាំ2021គឺពិតជាបានបញ្ហាញនូវប្រសិទ្ធភាពនៃគោលនយោបាយដ៏ត្រឹមត្រូវដែលបានបំពេញដំណើរការរបស់ប្រជាពលរដ្ឋនិងបង្កើនចំនួនរបស់រដ្ឋផងដែរគណៈកម្មាធិការសាឡាបងនេះបានអនុញ្ញាតឲ្យប្រជាពលរដ្ឋវៀតណាមអាចចូលលេងល្បែងនៅកាស៊ីណូកូរ៉ូណាដែលស្ថិតនៅកោះត្រល់ឬកោះភូកុកនិងបានជួយបង្កើនការងារដល់មនុស្សប្រមាណ2000នាក់ សូមរំលឹកថាគិតពីឆ្នាំ2019ដល់ឆ្នាំ2021កាស៊ីណូកូរ៉េណានបានទទួលភៀវប្រមាណជាង240000នាក់ក្នុងនោះមានជនជាតិវៀតណាមប្រហែល65%ដោយពួកគេបានចំណាយខ្ទង់6លានដុល្លារឬស្មើនឹង5%នៃចំនួនសរុបរបស់កាស៊ីណូដែលមានចំនួនជាង111លានដុល្លារខណៈការបងពុនជូនរង្វាន់មានជាង70លានដុល្លារ សូមជម្រាបថាកូរ៉ូណាជាកាស៊ីណូមួយក្នុងចំណោមកាស៊ីណូពីរដែលបានបើកសម្រាប់ជនជាតិវៀតណាមលេងក្នុងកម្មវិធីសាឡបងនេះហើយកាស៊ីណូមួយទៀតគឺស្ថិតនៅក្នុងខេត្តខ្វាង Ninh ប៉ុន្តែมันតន់ទទួលបានការយល់ព្រមសម្រាប់ការវិនិយោគនៅឡាវនោះទេសូមបញ្ជាក់ដែរថាដើម្បីអនុញ្ញាតឲ្យជនជាតិវៀតណាមអាចចូលលេងល្បែងនៅកាស៊ីណូកូរ៉ូណាក្នុងកម្មវិធីសាឡបងខាងលើនេះបានគឺពួកគេត្រូវតែមានអាយុលើសពី21ឆ្នាំមានប្រាក់ចំណូលទៀបបំផុតជាង400ដុល្លារក្នុងមួយខែ ឃ្មៀងកំណត់ត្រាជាប់ទៅអុក្រិតពីមុនមកនឹងគ្មានការជំទាស់ពីគ្រួសារឡើយ